កាប់ផ្ទុះនៅឯរនាំងបាត់ផ្លូវមួយកន្លែងរបស់ក្រុមបាតកោជនជាតិដើមភាគតិចនៅភាគខាងលិចប្រទេសកូឡំប៊ីបានសម្លាប់មនុស្សម្នាក់និង3នាក់ទៀតរងរបួសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រទេសកូឡំប៊ីលោកហ៊ួនហ្វេណង់ដូគ្រីស្តូបានថ្លែងថាការផ្ទុះដែលបានសម្លាប់មនុស្សម្នាក់និងរបួស3នាក់នេះត្រូវបានគេរាយការណ៍ឲ្យដឹងកាលពីថ្ងៃពុធទី21ខែសីហាក្នុងអំឡុងពេលកិច្ចប្រតិបត្តិការរបស់ប៉ូលីសដើម្បីបិទផ្លូវ Highway ដែលក្រុមជនជាតិដើមភាគតិចកំពុងតវ៉ានៅភាគខាងលិចប្រទេសកូឡំប៊ីយោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកជនជាតិដើមភាគតិចកំពុងបិទផ្លូវ Highwayប៉ាណាមេរីកាណាក្នុងទីក្រុងកាជីប៊ីអូដើម្បីតវ៉ាការចោទប្រកាន់ដែលថាពួកគេមិនគោរពតាមរដ្ឋាភិបាលលោកគ្រីស្តូបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថាឧបករណ៍បំផ្ទុះដែលបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់នេះកំពុងតែត្រូវបានធ្វើការវិភាគហើយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបានរាយការណ៍ថាក្នុងប្រតិបត្តិការរបស់ប៉ូលីសបាតុករជនជាតិដើមភាគតិចចំនួន7នាក់បានរងរបួសពីខ្ញុំបាទលុនឯក TV5 Online News